នៅនីតិ 58ទោះបីក្រុមម្ចាស់ផ្ទះនាំមុខមុនយ៉ាងណាក្រុមភ្នំពេញក្រោនបានធ្វើឲ្យអ្នកគ្រប់គ្រងមានការភ្ញាក់ផ្អើលជាខ្លាំងចំពោះការបង្ហាញទម្រង់លេងដ៏ល្អដើម្បីវិបោយកឈ្នះក្រុមម្ចាស់ផ្ទះវិសាខាក្នុងលទ្ធផល 3-2 ជាលទ្ធផលក្រុមភ្នំពេញក្រោនបានក្រុងជើងឯកបន្ទាប់ពីឈ្នះពីប្រកួតជាប់គ្នាពោលគឺឈ្នះក្រុមអង្គរ Tiger 4-0 កាលពីវគ្គចាប់គូវគ្គជំរុះនិងឈ្នះក្រុមវិសាខា 3-2 នៅវគ្គផ្ដាច់ព្រាត់ខណៈម្ចាស់ផ្ទះវិសាខាបានត្រឹមរងជើងឯករីឯក្លឹបព្រះខារីស្វាយរៀងដែលប្រកួតចាញ់ក្លឹបវិសាខា 4-1 កាលពីវគ្គចាប់គូជំរុះបានទទួលចំណាត់ថ្នាក់លេខ 3 ក្រោយប្រកួតឈ្នះក្រុមអង្គរ